រពជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ Channel ទីកាណៃបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយកខោរាសាហុងស៊ុយប៉ិនសែដែលត្រឹមតែកែសៅលើកមកជំរាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យខាតពេលវេលាយូរសូមតាមដានសម្រាប់ទាំងអស់គ្នាតាមក្បួនហុងស៊ុយបានបញ្ជាក់ថាអ្នកដែលកើតនៅក្នុងឆ្នាំមហាសំណាងទាំង7រួមមានឆ្នាំជូតឆ្លូវថោះរោងមមាវកនិងឆ្នាំចនៅក្នុងថ្ងៃនេះលោកអ្នកផុតទុកអស់ភ័យជួបទៅលៀបសំណាងតែបបនឹងមុខរបរខ្លាំងលុយធំហូរជួបផ្ទះលើករាសីអង្គុយលើគំនរតបសម្បត្តិដ៏មហាសាលប្រកបទៅដោយសិរីសួស្តីវិមលសុខគ្រប់ប្រការដែលចាត់ថាជាថ្ងៃមហាសំណាងមហាមង្គលបវរមហាប្រសើរចាប់ពីពេលនេះតរៀងតងតាមជាងលេខបានបញ្ជាក់ទៀតថានៅក្នុងថ្ងៃនេះដែរលោកអ្នកនឹងមានលិទ្ធធំចូលមកភ្នួនភ្នួនធ្វើឲ្យជួនកាលលោកអ្នកហត់នឿយនឹងការប្រមូលទុកដាក់ទ្រព្យសម្បត្តិមាសប្រាក់លើសពេលណាណាទាំងអស់នៅក្នុងថ្ងៃនេះផងដែរលោកអ្នកនឹងទទួលបានទ្រព្យរស់គឺមានមនុស្សល្អៗជាច្រើនចូលមកជួយជុំជ្រែងក្នុងកិច្ចការរហូតសម្រេចប្រយោជន៍ធំធេងនិងមានរឿងល្អៗចូលមកក្នុងពេលដំណើរគ្នាផងដែរឆ្នាំជូតកណ្ដុរនាំលៀបអបរាចិញ្ចឹមជួបតែរឿងល្អៗក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សល្អៗតែងតែជួយជ្រោមជ្រែងរាល់ភារកិច្ចដើម្បីឲ្យបានសម្រេចដូចបំណងប៉ងប្រាថ្នាម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង5ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃលៀបសំណាងគឺលេខ555សូមលោកអ្នកខមមិនលេខ555ដើម្បីយកលៀបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំជូតឫស្សីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារតែដួងរស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះងើបឡើងខ្ពស់ដូចនេះទោះធ្វើជំនួញជួញដូរទីទៅទីឆ្ងាយអ្នករកផលកម្រៃហូរចូលដូចទឹកគ្រាន់បំពេញបំពង់ផងដែរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសុខសប្បាយទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំពោះម៉ាយមេម៉ាយក្តីទោះមានការស្មុគស្មាញបន្តិចក្តីបើលោកអ្នកចេះធ្វើការដោះស្រាយតែងតែជួបនូវផលសម្រេចដូចបំណងជានិច្ចឆ្នាំឆ្លងកូននាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចដូចបំណងម៉ោងនៃលៀបសំណាងគឺម៉ោង5ទៀបភ្លឺដល់ម៉ោង4ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ត្នោតលេខនៃលៀបសំណាងគឺលេខ789សូមលោកអ្នកខមមិនលេខ789ដើម្បីយកលៀបសម្បត្តិទេពតាទ្រព្យនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀដូចជាទឹកបាក់ទំនប់អញ្ចឹងដែរចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខក្សេមក្សាន្តទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំថោះទន្សាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងរាល់ការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះលេខនៃលៀបសំណាងគឺលេខ666សូមលោកអ្នកខមមិនលេខ666ដើម្បីយកលៀបសម្បត្តិកហបតីជាន់ខ្ពស់មានលៀបមានជ័យមានលុយចូលហូរហៀដោយទឹកបាក់ទំនប់អញ្ចឹងដែរចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំថោះ រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ទៅដែរចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខក្សេមក្សាន្តទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្រាណាស់ឆ្នាំរោងពស់នាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចដោយបំណងធ្វើកិច្ចការងារតូចធំមានតែអ្នកជួយគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនិលាបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌និលាបសំណាងគឺពណ៌ទឹកក្រូចលេខនិលាបសំណាងគឺលេខ123សូមលោកអ្នកខមមិនលេខ123ដើម្បីយកលាភសម្បត្តិអុកញ៉ាបារមីទេពតាស្ដេចនាគសៀចេញភ្លាមសៀចេញភ្លាមនឹងនាំសំណាងល្អចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំរោងរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារតែដួងរស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះងើបឡើងខ្ពស់ដូចនេះទោះធ្វើជំនួញជួញដូរទីជាទីឆ្ងាយអ្នករកផលកម្រៃហូរចូលដូចទឹកគ្រាន់បំពេញបំពង់ផងដែរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសុខសប្បាយទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំទោះម៉ាយមានម៉ាយក្តីទោះមានការស្មុគស្មាញបន្តិចក្តីបើលោកអ្នកចេះធ្វើការដោះស្រាយតែងតែជួបនូវផលសម្រេចដូចបំណងជានិច្ចឆ្នាំមមាពពែមាសមានបារមីដែលជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងរាល់ការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនិលាបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង5ល្ងាចពណ៌និលាបសំណាងគឺពណ៌ទឹកក្រូចលេខនិលាបសំណាងគឺលេខ999សូមលោកអ្នកខមមិនលេខ999ដើម្បីយកលាភសម្បត្តិទេពតាទ្រព្យមាសប្រាក់កៅកងបារមីទេពតាស្ដេចនាគសៀចេញភ្លាមសៀចេញភ្លាមនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលេខចូលហោហៀចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំមមារាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារតែដួងរស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះងើបឡើងខ្ពស់ដូចនេះទោះធ្វើជំនួញជួញដូរទីជិតទីឆ្ងាយអ្នករកផលកម្រៃហូរចូលដូចទឹកគ្រាន់បំពេញបំពង់ផងដែរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសុខសប្បាយទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំទោះម៉ាយមានម៉ាយក្តីទោះមានការស្មុគស្មាញបន្តិចក្តីបើលោកអ្នកចេះធ្វើការដោះស្រាយតែងតែជួបនូវផលសម្រេចដូចបំណងជានិច្ចឆ្នាំមកស្វាមន្ត្រីចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនិលាបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពណ៌និលាបសំណាងគឺពណ៌ស្វាយលេខនិលាបសំណាងគឺលេខ111សូមលោកអ្នកខមមិនលេខ111ដើម្បីយកលាភសម្បត្តិអភិជនបារមីទេពតាស្ដេចនាគសៀចេញភ្លាមសៀចេញភ្លាមនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលើកចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវករាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ទៅដែរចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយ ក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខក្សេមក្សាន្តទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោតឡើងនឹងគ្នាណាស់ឆ្នាំចសំណក់នាំលៀបអុកញ៉ាចិញ្ចឹមមានលៀបមានសំណាងឈ្នះអស់មានសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតក្លាយទៅជាសទ្ធិខាបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ត្នោតលេខនៃលៀបសំណាងគឺលេខ789សូមលោកអ្នកខមមិនលេខ789ដើម្បីយកលៀបសម្បត្តិអុកញ៉ាលុយវ៉ាលៀនទេពតាស្ដេចនាគសៀចេញភ្លាមសៀចេញភ្លាមនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំចរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ទៅដែរនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារតែដួងរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះងើបឡើងខ្ពស់ដូចនេះទោះធ្វើជំនួញជួញដូរទីជិតទីឆ្ងាយអ្នករកផលកម្រៃហូរចូលដូចទឹកគ្រាន់បំពេញបំពង់ផងដែរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសុខសប្បាយទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធភាពស្នេហាកំឡោះក្រមុំពោះម៉ាយមេម៉ាយក្តីទោះមានការស្មុគស្មាញបន្តិចក្តីបើលោកអ្នកចេះធ្វើការដោះស្រាយតែងតែជួបនូវផលសម្រេចដូចបំណងជានិច្ចបាទពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អាននីតិហោរាសាស្ត្រនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ខ្ញុំបាទ LRT New Channel ដែលជាអ្នកអត្ថាធិប្បាយក៏សូមអភ័យទោសនៅរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅក្នុងអំឡុងពេលនៃការអត្ថាធិប្បាយបើសិនជាចូលចិត្តសូមចុច Like ដើម្បីគាំទ្រនិងបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនរបស់បងប្អូននៅ comment ខាងក្រោមជាចុងក្រោយខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលាជួបគ្នានៅរាល់វីដេអូបន្តទៀតសូមអរគុណ។